បាទជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ទៀតហើយមកកាន់ការបង្ហាញរបស់រចនាចម្លាក់ខ្មែរបងប្អូនបាទហ្នឹងហើយអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងមកបង្ហាញបងប្អូនទាំងអស់គ្នាទាក់ទងជាមួយនឹងចិញ្ចៀនអាគមពីរវងដែលជាប្រភេទចិញ្ចៀនដែលទទួលបានការគ្រប់គ្រងខ្លាំងមែនទែនពីសំណាក់បងប្អូនដែលមានជំនឿមកលើការសាងរបស់លោកគ្រូអាហង្សាបងប្អូនសម្រាប់ចិញ្ចៀននេះគឺយើងប្រើប្រាស់បានច្រើនមែនទែននៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងបងប្អូនហើយបើសិនជាយើងនិយាយអំពីទាក់ទងជាមួយនឹងលោហៈធាតុសាងនេះទៀតសោតក៏ជាលោហៈដែលកម្រនឹងធ្វើបានមែនទែនគឺលោកគ្រូខ្ញុំសន្សំលោហៈធាតុដែលតាក់ទងទៅនឹងអាគមនេះច្រើនឆ្នាំមែនទែនតម្រាំបានលោហៈធាតុគ្រប់មុខដើម្បីសាងជាវត្ថុមង្គលផ្សេងសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាយកទៅគោរពយកទៅថែរក្សាបាទហើយចិញ្ចៀននេះគឺជាប្រភេទចិញ្ចៀនចម្រៀកផ្ដៅប៉ុន្តែយើងសាងមិនមែនប្រភេទសតបជ័យទេគឺយើងសាងបែបប៉ិតតែម្ដងបងប្អូនណាគឺជ្រុងអញ្ចឹងប្រភេទនេះគឺយើងពាក់ទៅក៏ស៊ីវិល័យទាន់សម័យមិនជាមើលទៅចាស់កម្រិលពេកទេហើយក៏អ្វីដែលសំខាន់គឺមានទឹកនៅលេខយន្តអក្ខរគាថានៅលើនេះយ៉ាងស្រស់ស្អាតមែនទែនហើយអ្វីដែលសំខាន់ចិញ្ចៀននេះគឺត្រូវបានសាងឡើងទៅតាមតម្រូវការរបស់ភ្ញៀវដែលគាត់កំងបានអ្នកខ្លះក៏គាត់យកទៅខាងស្នេហ៍មេត្តាមហានិយមអ្នកខ្លះទៀតក៏គាត់យកទៅខាងស្នេហ៍ខាងរក្សាទ្រព្យខាងរដ្ឋអំណាចខាងប្រជាគ្រោះខាងអីចឹងទៅអញ្ចឹងបងប្អូនដែលមានតម្រូវការអាចធ្វើការកំងចិញ្ចៀននេះពីខាងខ្ញុំបានបងប្អូនណាបាទហ្នឹងហើយបើយើងនិយាយអំពីតាក់ទងជាមួយនឹងចិញ្ចៀនអាគមឬក៏ចិញ្ចៀនដែលមាននៅក្នុងជំនឿនេះបើយើងមើលត្រឡប់ទៅខាងក្រោយវិញបងប្អូនដែលបានចូលទៅទស្សនានៅក្នុងសារមន្ទីរជាតិក្តីក៏ដូចជាបងប្អូនធ្លាប់បានមើលនៅឯកសារផ្សេងទៀតក្តីបងប្អូនតាក់ទងជាមួយនឹងចិញ្ចៀននេះដូនតាយើងគឺគាត់តែងតែសាងឡើងជាបែបជំនឿនេះតាំងពីបុរាណមកហើយពោលគឺមិនមែនត្រឹមតែចំនួនរបស់យើងទេគ្រាន់តែចំនួនរបស់យើងនេះគឺយើងធ្វើយកឆ្នៃលេខយន្តអក្ខរគាថាដែលសល់ពីដូនតារបស់យើងមកសាងជាវត្ថុមង្គលផ្សេងសម្រាប់យើងពាក់ទៅទីចិត្តទីឆ្ងាយបងប្អូនពេលខ្លះយើងអាចមិនជឿតាក់ទងជាមួយនឹងជំនឿឬក៏តាក់ទងជាមួយនឹងវិញ្ញាណអីផ្សេងក៏ប៉ុន្តែបើសិនជាយើងមានវត្ថុសម្រាប់ការពារខ្លួនខ្លះក្នុងការដែលយើងដើរហើរទៅទីចិត្តឆ្ងាយមិនថាយើងទៅនិយាយស្ដីជាមួយអ្នកតូចអ្នកធំមិនឲ្យចាញ់ច្រាបគេបាទឬយើងទៅដើរលេងកំសាន្តកន្លែងណាឬក៏យើងចូលទៅពាក់សកម្មនៅកន្លែងណាមួយយើងមានវត្ថុជាប់ខ្លួនគឺថាយើងមានទំនុកចិត្តយើងមានជំនឿចិត្តបាទហើយក៏ធ្វើឲ្យជីវិតយើងជួបតែរឿងល្អៗផងដែរបាទខ្ញុំនិយាយនេះមិនមែនចង់ឲ្យបងប្អូនមកជាវវត្ថុពីខាងខ្ញុំទេក៏ប៉ុន្តែកាលណាដែលយើងមានវត្ថុមង្គលជាប់ខ្លួនមិនថាបងប្អូនជឿមកលើការសាងរបស់លោកគ្រូប៉ុនខ្ញុំលោកគ្រូអហិង្សាឬមួយក៏បងប្អូនទាំងអស់គ្នាមានអង្គគ្រូផ្សេងទៀតឬក៏បងប្អូនមានជំនឿទៅលើគ្រូផ្សេងទៀតទេបងប្អូនគួរតែមានវត្ថុជាប់ខ្លួនដើម្បីនាំឲ្យមានសេចក្តីសុខសេចក្តីចម្រើនតរៀងទៅអញ្ចឹងបងប្អូនចង់ដឹងថាចិញ្ចៀននេះបាទមានអានុភាពអីខ្លះបាទហើយភ្ញៀវគាត់កំងហ្នឹងគាត់កំងទៅខាងអីខ្លះបាទខ្ញុំនឹងអាចជម្រាបបងប្អូននៅក្នុងវីដេអូបន្ទាប់ទៀតនេះដោយទៅតាមជាក់ស្ដែងដែលយើងអាចនិយាយបានព្រោះរឿងខ្លះវាតាក់ទងជាមួយនឹងអាចកំងផងភ្ញៀវដែរណាបាទអញ្ចឹងអរគុណច្រើនបងប្អូនចាំតាមដានវីដេអូបន្ទាប់ទាំងអស់គ្នាបាទអរគុណបាទហ្នឹងហើយបងប្អូនអញ្ចឹងជានៅខាងមុខបងប្អូនទាំងអស់គ្នានេះគឺមានម្ចាស់2នាក់បងប្អូនណាបាទហ្នឹងហើយអញ្ចឹងសម្រាប់ចិញ្ចៀនទី1នេះគឺជាចិញ្ចៀនដែលបងប្រុសគាត់បានកំងហ្នឹងហើយចិញ្ចៀននេះគឺយើងសាងជាបែបខាងស្នេហ៍មេត្តាមហានិយមបាទបញ្ជាគ្រោះហើយនឹងខាងរក្សាទ្រព្យបាទហ្នឹងហើយអញ្ចឹងវត្ថុនេះបើសិនជាយើងនិយាយអំពីលោហៈធាតុនៃការសាងវិញគឺលោហៈធាតុគឺយើងសាងចេញពីលោហៈធាតុពិសេសច្រើនមុខដែលជាលោហៈចម្រុះមានយន្តអេតេពិសោរតនមាលា229លាយជាមួយនឹងលោហៈអាគម21មុខលាយជាមួយនឹងណូ108ណូបឋមង្គហើយក៏យើងលាយជាមួយនឹងធាតុយន្តកពូត្រីសារណគមបូកលាយជាមួយនឹងលោហៈអាគម21មុខហើយនឹងលាយជាមួយនឹងដៃ9ប្រឆាហើយនឹងលោហៈធាតុផ្សេងទៀតដែលយើងមានដូចជាសំណប៉ាហាំងតុងដែងស្ពាន់អីចឹងទៅបងប្អូនណាបាទហ្នឹងហើយអញ្ចឹងគឺជាលោហៈដែលកម្រមែនតើអ្វីដែលពិសេសបងប្អូនគឺលោកគ្រូបានយកនៅបណ្ដូលផ្សេងដើម្បីដែលគាត់អាសាប្រើដែលមានឫទ្ធិអានុភាពច្រើនដែលជាបណ្ដូលនៅក្នុងពុទ្ធសាសនាយកមកដាក់ធ្វើជាលេខយន្តអក្ខរគាថាទឹកនៅលើចិញ្ចៀនខាងក្រៅនេះតែម្ដងណាបងប្អូនណាបាទហ្នឹងហើយសង្ឃវិធាពុកយបៈហ្នឹងហើយបងប្អូនបាទហ្នឹងហើយនេះគឺជាបណ្ដូលបាទហើយអ្វីដែលសំខាន់នៅខាងក្នុងនេះក៏មានបណ្ដូលផ្សេងទៀតដែរដែលជាបណ្ដូលយ៉ាងពិសេសដែលប្រើហើយចិញ្ចៀននេះគឺយើងសាងទៅតាមការដែលភ្ញៀវគាត់កំងគាត់ចង់បានបែបហ្នឹងណាបាទហ្នឹងហើយនេះក៏បានទទួលកិច្ចចប់ផងដែរនិយាយទៅការសាងចិញ្ចៀននេះគឺយើងចំណាយពេលហើយតើតើមួយចិញ្ចៀនប្រភេទនេះគឺយើងត្រូវធ្វើពុម្ពថ្មីឧទាហរណ៍ថាបងប្អូនឲ្យទំហំដៃមកខាងខ្ញុំអញ្ចឹងគឺយើងធ្វើពុម្ពថ្មីតែម្ដងបាទមានន័យថាចិត្តពុម្ពចិត្តអីសាថ្មីទាំងអស់គឺធ្វើតម្រូវទៅតាមភ្ញៀវដែលគាត់កំងនឹងដៃរបស់គាត់ទើបស្អាតបងប្អូនណាបាទហ្នឹងហើយបាទ
នេះគឺជាប្រភេទចិញ្ចៀនយ៉ាងពិសេសមែនទែនបងប្អូនបាទហ្នឹងហើយហើយចិញ្ចៀននេះមិនមែនយើងប្រើបានត្រឹមតែអ្វីដែលភ្ញៀវកំងទេពោលគឺយើងអាចប្រើបានច្រើនលើសនឹងទៀតតាំងពីការពារនៅអំពើបំពាន់មុនខ្មៅបាទការពារអំពើបំពាន់មុនខ្មៅតាក់ទងជាមួយនឹងការពារតាក់ទងជាមួយនឹងខ្មោចព្រាយបិសាចឧទាហរណ៍យើងពាក់ទៅសម្រាប់នៅក្នុងដប់ក្នុងព្រៃអីផ្សេងគឺល្អប្រសើរមែនទែនហើយអ្វីដែលសំខាន់យ័ន្តអក្ខរគាថាដែលបានបញ្ចុះក៏ដូចជាកថាដែលបានបញ្ចុះនៅក្នុងនេះគឺច្រើនមិនថាស្នេហ៍មេត្តាមហានិយមមិនថានិយាយទៅអ្នកតូចអ្នកធំឲ្យគេស្ដាប់ឲ្យគេចូលចិត្តអាណិតស្រឡាញ់យើងទេបាទយើងប្រើខាងបច្ចេកគ្រោះទៅតាមផ្លូវបាទការពារនៅខ្មោចព្រាយបិសាចតាមផ្លូវអីហ្នឹងគឺបានច្រើនមែនទែនបងប្អូនបាទហ្នឹងហើយតើតងជាមួយនឹងចិញ្ចៀនបំពង់នេះណាបាទអញ្ចឹងគឺយើងអាចប្រើបានច្រើនទៅតាមសេចក្តីប្រាថ្នាផងម្ចាស់បាទអញ្ចឹងប្រភេទវត្ថុស័ក្តិសិទ្ធិគឺយើងគោរពប្រើទៅតាមបំណាច់នៃផ្លូវចិត្តផងទៅតាមអ្វីដែលគ្រូគេបានបញ្ចុះនៅខាងក្នុងនឹងផងណាបាទហ្នឹងហើយសម្រាប់ជាក្នុងវងនេះហើយបងប្អូនដែលមានឧបនិស្ស័យស្រឡាញ់ចង់កំងដូចបងប្រុសអញ្ចឹងក៏អាចកំងបានដូចគ្នាណាបាទហ្នឹងហើយហើយអ្វីផ្សេងទៀតខ្ញុំជាអាចកំងផុសភ្ញៀវខ្ញុំអត់អាចនិយាយបានទេខ្ញុំអាចនិយាយបានតែប៉ុណ្្នឹងបងប្អូនបាទហ្នឹងហើយសម្រាប់វងនេះដៃរបស់បងប្រុសដូចជាដៃលេខ18ហ្នឹងហើយបើតាមខ្ញុំចាំណាបើតែខ្ញុំបានកត់ច្បាស់នៅក្នុងឯកសារដែលផ្ញើឲ្យលោកគ្រូគាត់រៀបចំធ្វើឲ្យបាទហ្នឹងហើយហើយមកវងនេះទៀតសោតគឺដូចជាលេខ25បងប្រុសដែរដែលគាត់កំងប្រភេទនេះគាត់កំងខាងស្នេហ៍បាទស្នេហ៍ជាពិសេសបាទស្នេហ៍នេះគឺជាប្រភេទស្នេហ៍ស្រីប្រុសបងប្អូនណាបាទហ្នឹងហើយដែលគាត់កំងហ្នឹងបាទគឺរួចរាល់ជូនគាត់ដូចគ្នាបាទហ្នឹងហើយខាងក្នុងនេះគឺមានបណ្ដូលបាទបណ្ដូលនេះគឺជាបណ្ដូលដែលគេប្រើជាមួយនឹងប្រភេទអថ័នមហាកោដ្ឋឬក៏អថ័នញីឈ្មោលបាទហ្នឹងហើយអញ្ចឹងប្រភេទនេះគឺជាប្រភេទស្នេហ៍ដាក់គេជាស្នេហ៍មេត្តាមហានិយមប៉ុន្តែជាប្រភេទស្នេហ៍ស្រីប្រុសបាទហ្នឹងហើយសម្រាប់លោហៈធាតុសាងគឺយើងប្រើប្រាស់លោហៈធាតុពិសេសដូចដែលខ្ញុំបាននិយាយអញ្ចឹងបងប្អូននិយាយទៅចិញ្ចៀនគឺខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាគោរពនឹងប្រើនៅប្រភេទចិញ្ចៀនអាគមដែលមិនសូវមានរូបបងប្អូនបាទហ្នឹងហើយខ្ញុំសូមបើកវងកញ្ចក់បន្តិចចុះបាទខ្ញុំឃើញបងប្អូនខ្លះគាត់ពាក់នៅចិញ្ចៀនឬក៏ពាក់នៅខ្សែដៃដែលមានរូបព្រះបាទអញ្ចឹងកន្លែងនេះខ្ញុំមើលទៅដូចជាមិនសូវស័ក្តិសមទេតែខ្ញុំមិនហ៊ានថាពួកគាត់ខុសទេបងប្អូនត្រូវដឹងថាដៃរបស់យើងពេលខ្លះយើងលូកទៅមុននឹងយើងហុចក្បាលទៅមុនទៅទៀតឧទាហរណ៍ថាឥឡូវកន្លែងហ្នឹងមានស្នួរពេលខ្លះយើងអត់ហុចក្បាលយើងទៅទេប៉ុន្តែដៃយើងលូកទៅមុនបាទតែឃើញទេបាទជួនកាលទៀតដៃរបស់យើងនេះយើងលូកទៅកន្លែងណាដែលមិនល្អផ្សេងដែលជាកន្លែងសៅម៉ងម្លោះហើយកណាដែលយើងពាក់នៅខ្សែដៃក្តីយើងពាក់នៅចិញ្ចៀនក្តីដែលយើងដាក់នៅរូបទេពឬក៏រូបព្រះនេះគឺអត់សូវស័ក្តិសមទេបងប្អូនបាទហ្នឹងហើយអញ្ចឹងត្រឡប់មកវិញប្រភេទចិញ្ចៀនដែលយើងមានលេខយន្តអក្ខរគាថាប្រភេទនេះគឺយើងពាក់នៅជាប់ខ្លួនគឺអត់សូវមានតំណមច្រើនទេបងប្អូនបាទហ្នឹងហើយក៏យើងអត់ល្អិតចិត្តដែរពេលខ្លះបងប្អូនអ្នកដែលតមខ្លាំងដូចឧទាហរណ៍ដូចខ្ញុំនិយាយរឿងមួយចោះពេលខ្លះដូចខ្ញុំអញ្ចឹងពេលខ្លះយើងតមច្រើនដល់ទៅពេលយើងតមច្រើនយើងពាក់ខ្សែដៃយើងពាក់អីអញ្ចឹងទៅយើងចេះគិតលូកទៅកន្លែងនេះក៏មិនសមពាក់ចូលបន្ទប់ទឹកនេះក៏មិនសមពាក់ទៅនោះក៏មិនសមអញ្ចឹងទៅអត់សូវហ៊ានពាក់ទេសូវចិត្តដោះទុកបាទអញ្ចឹងកន្លែងហ្នឹងមួយគឺជាចំណុចខ្សោយរបស់អ្នកដែលតមច្រើនហើយនឹងអ្នកគោរពអញ្ចឹងម្ល៉េះហើយតើតើមួយអញ្ជៀនគឺយើងពាក់តែប៉ុណ្ណេះទៅគឺថាអត់សូវមានតំណមបងប្អូនចង់ពាក់ចូលបន្ទប់ទឹកចង់មិនក៏បានដែរមិនដោះទេយើងពាក់រហូតតែម្ដងហើយក៏អត់ងាយសាបដែរព្រោះប្រភេទអញ្ជៀនទាំងអស់នេះសិតតែធ្វើកិច្ចបែបជាអថ័នបាទម្ល៉េះហើយគឺមិនសូវមានការប្រកាន់ច្រើនទេថ្មីបើចិញ្ចៀនខ្លះយើងប្រើបណ្ដូលមែនក៏ប៉ុន្តែបណ្ដូលនោះគឺជាអាចហៅថាជាប្រភេទជាបណ្ដូលតំណាងផងហើយក៏គ្រូដែលគេធ្វើកិច្ចគឺគេធ្វើកិច្ចទៅបែបដែលភ្ញៀវគាត់បានសុំបានកំងផងបាទហ្នឹងហើយអញ្ចឹងគឺមិនសូវមានតំណមច្រើនទេណាមួយគ្រូរបស់ខ្ញុំគឺគាត់មិនសូវឲ្យភ្ញៀវមានតំណមច្រើនដោយសារគាត់ដឹងថាមនុស្សយើងសម័យឥឡូវគឺពិបាកក្នុងការតមបងប្អូនបាទហ្នឹងហើយក៏មានការងារច្រើនដែលពួកគាត់ពិបាកក្នុងការដែលពួកគាត់មកគិតតែរឿងតមទៅលើវត្ថុបាទគាត់មានកិច្ចការរកស៊ីអីផ្សេងអញ្ចឹងទៅបងប្អូនណាបាទហើយដូចជាមួយនេះអញ្ចឹងគឺប្រើគាថាតាក់ទងជាមួយនឹងអថ័នយីឈ្មោលច្រើនហ្នឹងហើយណាកណ្ណហាហេតណ្ហាហេបាទតណ្ហាហេខាងក្នុងនេះគឺមានបណ្ដោតាក់ទងជាមួយនឹងអថ័នមហាកោដ្ឋណាហ្នឹងហើយក៏យើងសារពីលោហៈពិសេសអញ្ចឹងសម្រាប់បងប្អូនដែលមានការទំនុកទុកចិត្តក៏ដូចជាមានជំនឿមកលើការសាងផលគ្រូខ្ញុំបងប្អូនចង់សាងឬក៏បងប្អូនចង់ពិគ្រោះយោបល់មុននឹងសម្រេចចិត្តក្នុងការដែលកំងសាងនៅប្រភេទជាប្រភេទនេះបងប្អូនអាចពិគ្រោះយោបល់ជាមួយខ្ញុំបានខ្ញុំនឹងដាក់លេខគេហៅថាដាក់ QR
កូដ Telegram នៅលើវីដេអូនេះហើយបងប្អូនអាចសាកសួរតាក់ទងជាមួយតម្លៃក៏ដូចជាពីគ្រូយោបល់ផ្សេងៗបានណាហ្នឹងហើយបើសិនជាការបកស្រាយរបស់ខ្ញុំនិយាយទៅមានការលើសលួសឬក៏មិនសូវសមរម្យកន្លែងណាខ្ញុំបាទសូមខន្តីអភ័យទោសពីបងប្អូននិងលោកគ្រូអ្នកគ្រូទាំងអស់គ្នាផងបាទហ្នឹងហើយជម្រាបលា